បាទ សួស្តី បាទ បងប្អូន អរគ្នា បាទ ជាពិសេស បងប្អូន សិស្សានុសិស្ស ជាទីរាប់អាន បាទ ជួបគ្នាសារជាថ្មីទៀតហើយ បាទ នៅក្នុង unit 21 ដដែល បាទ បន្តែយើងចូលទៅក្នុង lesson 3 បាទ យើងដឹងថា lesson 3 មានអត្ថន័យយ៉ាងណា បាទ សូមចូលទៅមើលក្នុងវីដេអូមេរៀនទាំងអស់គ្នា បាទ បាទ នេះគឺ unit 21 lesson 3 បាទ a letter to Mr. Farias បាទ បងប្អូនចាំបានអ្នកស្រី Farias ទេ បាទ អ្នកស្រី Farias គឺជាម្ដាយរបស់លោក Paulo ហើយនឹង Joanna ហ្នឹងបាទ បាទ នេះគឺជាសម្បត្តិរបស់គាត់ផ្ញើទៅប្តីរបស់គាត់ណាលោក Farias បាទ អត់មានរូបភាពទេក្នុងសម្បត្តិហ្នឹងបាទ អញ្ចឹងទេយើងអានយើងមើលពាក្យពិបាកសិនបាទ husband បងប្អូនចេះហើយបាទ dear កន្លែងទៅនេះចាំដល់ប្រែទៅបងប្អូនព្រោះកន្លែងនេះ dear my dear husband ហ្នឹងគឺវាប្រែចូលគ្នាតែម្ដងណាបាទបាទFrancisco នេះគឺជាឈ្មោះរបស់អ្នកផ្ដាច់ការម្នាក់ហ្នឹងបាទជនជាតិអាល្លឺម៉ង់ហ្នឹងបាទគាត់ជាអ្នកផ្ដាច់សំទោសបាទជនជាតិអេស្ប៉ាញបាទជាឈ្មោះរបស់ជនផ្ដាច់ការម្នាក់នៅប្រទេសអេស្ប៉ាញបាទអ្នកដឹកនាំម្នាក់ណាបាទជនតែមិនដឹងថាក្នុងអត្ថន័យនៃសម្បត្តិនេះគាត់ដាក់ពាក្យ Francisco មកនេះមិនដឹងថាមានន័យមិនខ្ញុំក៏អត់យល់ទេបងប្អូនក្លែងតែបាទមិនក៏គាត់ប្រៀបធៀបប្តីរបស់គាត់ទៅជា Francisco នេះ Francisco ជាឈ្មោះរបស់មនុស្សទេណាបងប្អូនបាទមិនដឹងថាយ៉ាងម៉េចអាកន្លែងទៅនេះខ្ញុំក៏អត់យល់ដែរណាបងប្អូនបាទបានចឹងពាក្យបន្តទៀតបាទនេះគឺពាក្យ healthy បាទ healthy នេះប្រែថាមានសុខភាពល្អណាបាទបាទពាក្យវា healthy បាទ children គឺបងប្អូនចេះហើយពាក្យណាទៀតបាទនេះបាទពាក្យ sensible បាទ sensible នោះប្រែថាសុភវិនិច្ឆ័យសុភវិនិច្ឆ័យដូចថាយើងនិយាយទៅថាការដឹងខុសត្រូវណាបងប្អូននេះបាទពាក្យ sensible នេះបាទប្រែថាចេះដឹងខុសត្រូវនិយាយភាសាខ្មែរយើងស្រួលស្ដាប់ដល់យើងថាសុភវិនិច្ឆ័យនេះមិនដឹងពិបាកថាដែរណាបងប្អូនបាទបាទប្រែថាការដឹងប្រែថាដឹងខុសត្រូវអញ្ចឹងទៅបាទស្រួលស្ដាប់ business គឺយើងចេះហើយ real friend growing គឺយើងចេះហើយ grow ណាបាទ nature បាទ nature នេះប្រែថាធម្មជាតិណាបងប្អូនបាទសាយប្រែថាអៀនខ្មាស់សាយបាទ confident គឺយើងចេះម្ដងហើយបាទប្រែថាជឿជាក់លើខ្លួនឯងណាបាទមានទំនុកចិត្តបាទមានទំនុកចិត្តលើខ្លួនឯង serious គឺយើងចេះហើយមើងម៉ាត់ណាមិនលីសើចណាទៀតបាទ talented បាទ talented នេះប្រែថាមានទេពកោសល្យបាទមានទេពកោសល្យបាទមានទេពកោសល្យ patient បាទ patient កន្លែងនេះយើងប្រែបាន2បើសិនណាវាជាគុណនាមយើងប្រែថាអត់ធ្មត់ណាបាទចេះអត់ធ្មត់តែបើវាជានាមប្រែថាអ្នកជំងឺណាបាទ patient បាទណាទៀតបាទ proud បាទ proud បាទយើងអាន proud ក៏បាន proud ក៏បានណា proud of មានន័យថាមានមោទនភាពណាមានមោទនភាពចំពោះបាទ proud of nervous បាទពាក្យ nervous គឺយើងចេះរួចម្ដងហើយគឺមានន័យថាភ័យអណាបាទក្នុងនេះណាបាទប៉ុន្តែសេចក្តីប្រែនៅក្នុងនេះវាផ្សេងពាក្យវា nervous ប្រែភ័យផងអផង fluent ប្រែថាស្ទាត់ជំនាញបងប្អូនបាទ fluent as a matter of fact បាទអានេះវាជា clear របស់វាប្រែថាតាមពិតបាទពាក្យទាំងអស់ហ្នឹង as a matter of fact យើងប្រែថាតាមពិតបាទ teach បង្រៀនចេះហើយណាបាទ reread បាទដូចពាក្យ read អានេះ reread បាទមានន័យថាអានម្ដងទៀតណាបាទ reread អានេះយើងប្រើ prefix ណាបាទ devoted បាទ devoted នេះប្រែថាស្មោះស្ម័គ្រភក្តីភាពបងប្អូនបាទ wife ប្រពន្ធគឺយើងចេះហើយណាបាទអញ្ចឹងទេកុំឲ្យខាត់ពេកយើងអានតែម្ដងទៅបងប្អូនបាទអញ្ចឹង a letter to Mr. Farias my dear husband Francisco I miss you my dear but we are happy and healthy
and the children send their love. Paulo is busy every minute. He is just like you, so sensible, maybe too sensible. He thinks about business all the time. He doesn't have any real friends here. Jonah is growing up before my eyes. Every day she grows more mature, less shy, and more confident. She's getting serious about art again, so she's going to take some courses at one of the schools here. She's talented, but not very patient. She has a lot to learn. I am enjoying the fair, but most of all, I am enjoying the children. I am very proud of them. At first, Joanna was nervous about her English, but now she is almost fluent. As a matter of fact, she is teaching me. So, my dear, how are you? How are things at home? I missed you. I read and reread all your letters. Your devoted wife. ខាងក្រមនេះគឺគេដាក់ឈ្មោះរបស់គេណាបាទដាក់ឈ្មោះអ្នកស្រី Faris ហ្នឹងបាទបាទអញ្ចឹងពាក្យពិបាកនៅក្នុងមេរៀនយើងគឺមានតិចទេបងប្អូន3ពាក្យ4ពាក្យហ្នឹងបាទបាទមាន devoted មាន healthy មានបាទ talented អី patient អីបាទ4 5ពាក្យដែរបាទអញ្ចឹងទេបងប្អូនត្រៀមប្រែតែម្ដងទៅបាទអញ្ចឹង a letter to Mr. Faris ចង់និយាយថាសម្បត្តិមួយច្បាប់នោះផ្ញើទៅលោក Faris បាទចំណងជើងគេណាបាទអញ្ចឹង my dear husband Francisco បាទប្តីសម្លាញ់របស់អូនណាបាទ my dear husband នេះប្តីសម្លាញ់របស់អូន Francisco នេះតនេះគឺខ្ញុំអត់យល់ដែរបងប្អូនណាសំទោសផងតនេះបាទមិនដឹងថាគាត់មានន័យថាល្មិចទេតនេះបាទយើងប្រែថាអានេះមកបាទ my dear husband ណាប្តីសម្លាញ់របស់អូន I miss you my dear but we are happy and healthy and the children send their love តែប្តីសម្លាញ់របស់អូនអូននឹកបងណា my dear ដែលឯងណាអូននឹកបងប៉ុន្តែពួកយើងសុខសប្បាយហើយមានសុខភាពល្អហើយកូនរបស់ពួកយើងកូនហ្នឹងគេផ្ញើសេចក្តីស្រឡាញ់របស់ពួកគេទៅបងPaulo គឺរវល់ខ្លាំងណាស់បាទ every minute ហ្នឹងបានន័យថាគ្រប់វិនាទីគ្រប់នាទីទាំងអស់ហ្នឹងមានន័យថារវល់ខ្លាំងណាស់ក្នុងន័យហ្នឹងបាទ Paulo គឺគេរវល់ខ្លាំងណាស់ he just like you so sensible maybe too sensible ថាគេដូចបងអញ្ចឹងចេះដឹងខុសត្រូវណាប្រហែលជាចេះដឹងខុសត្រូវជាងបងទៅទៀតចឹងនិយាយចឹងណាបាទ he thinks about business all the time គាត់គេគិតតែពីរឿងធ្វើការទេធ្វើការណាគាត់គេគិតតែពីរឿងការរកស៊ីគ្រប់ពេលណាបាទ he doesn't have any real friends here គេអត់មានមិត្តភ័ក្តិណាមួយឲ្យពិតប្រាកដទេនៅទីនេះនេះ Joanna is growing up before my eyes Joanna ធំដឹងក្តីមានន័យថា growing up ធំណាបាទធំលូតលាស់គឺធំដឹងក្តីណាJoanna គឺធំដឹងក្តីក្រោមការមើលថែរបស់អូនបាទ before my eyes អាកន្លែងទៅនេះមានន័យថានៅក្រោមនៅពីមុខភ្នែករបស់អូនមិនមានន័យថា Joanna គឺធំធាត់ឬក៏ធំពេញវ័យក្រោមការមើលថែរបស់អូន Every day she grows more mature less shy and more confident រៀងរាល់ថ្ងៃគឺនាងធំដឹងក្តីឡើងណាកាន់តែធំឡើងណាចង់និយាយថាកាន់តែធំឡើងណាធំដឹងក្តីឡើងមានការអៀនព្រានខ្លះដែរហើយមានការជឿជាក់លើខ្លួនឯងខ្លាំង She's getting serious about art again so she's going to take some courses at one of the schools here នាងគឺចាប់អារម្មណ៍ទៅលើសិល្បៈទៀតហើយណាមានន័យថានាងកំពុងតែទទួលgetting serious មានន័យថាមើងម៉ាត់អំពីវិចិត្រសិល្បៈនឹងម្ដងទៀតយើងវាពិបាកយល់ន័យណាបងប្អូនអញ្ចឹងមានន័យថានាងចាប់អារម្មណ៍ទៅលើ
công nu nâng tiết hơi có vị chất sẽ là bạn nâng tiết hơi nè đôi chứ nó niềng nâng tàu riêng take some courses như mình thà nâng riêng đó bằng phone chập vô chùm niên nâng bạn riêng vô chùm niên nâng niềng nâng riêng một vị chia nâng mà chùm nuôn bạn riêng cu cùng nu riêng ấy chứ bạn phần này kháng sẽ là bạn vị chất sẽ là bạn bằng phone đằng này nè chẳng niềng nâng riêng nấu sẽ là mùi nông chân nôm sẽ là tiếng ní nấu tí ní bạn niềng nâng riêng dục chùm niên nông sẽ là mũi nấu sẽ là mũi nông chân nôm sẽ là chỉ tràn nấu tí ní mẹ she's talented but not repatient niềng miên tệp của sol khăn na vấn tế mình sao chế ọt thôn của màn thế bạn sao chế ọt một she has a lot to learn thanh niên trâu riêng tràn tiết trâu hạt riêng tràn tiết nè I am enjoying the fear but most of all I am enjoying the children ta ôn đi nâng cả tăng bị bùa nâng na và the fear mình ta cái lệnh tăng bị bùa kia nữa bạn ôn đi nâng cái lệnh tăng bị bùa na pon té phía trán cứ ôn đi chỉ mùi nâng côn I am very proud of them ta ôn miên một tận phiệp đời xa bộ kê khlang na miên một tận phiệp chấm bộ kê khlang na. At first Joanna was nervous about her English but now she is almost fluent. Đâm bông lái Joanna miên ca từ phía xa anh lêរបស់នាងឬក៏ព្រួយបារម្ភពីភាសាអង់គ្លេសរបស់នាងប៉ុន្តែឥឡូវនាងស្ទើរតែស្ទាត់ជំនាញទៅហើយ As a matter of fact she is teaching me តាមពិតទៅនាងបង្ហាត់អូនទៅវិញទេបាទនាងកំពុងបង្ហាត់ខ្ញុំហ្នឹងមានន័យថាកូនកំពុងនាង Joanna ណា she តាមពិតទៅនាងកំពុងតែបង្ហាត់ខ្ញុំទៅវិញទេ So my dear, how are you? How are things at home? I miss you. I read and reread all your letters. និយាយចឹងបងសុខសប្បាយទេហើយរឿងរ៉ាវនៅផ្ទះហ្នឹងយ៉ាងម៉េចដែររបស់ដូចថា things រឿងរ៉ាវណាអ្វីនៅផ្ទះហ្នឹងយ៉ាងម៉េចដែរអូននឹកបង I miss you អូននឹកបង I read and reread all your letters អូនអានសម្បត្តិបងអានហើយអានទៀតណាបាទអូនអានសម្បត្តិរបស់បងអានហើយអានទៀតណាបាទអញ្ចឹងនៅក្រមខាងផ្នែកខាងស្ដាំនៃសម្បត្តិហ្នឹងពេលដែលចប់ហ្នឹងគាត់ដាក់ថា your devoted wife ហើយដាក់ឈ្មោះទៅណាដាក់ឈ្មោះរបស់ប្រពន្ធគាត់ហ្នឹងមានន័យថាប្រពន្ធដែលមានភក្ដីភាពរបស់បងណាប្រពន្ធសម្លាញ់របស់បងប្រពន្ធដែលស្មោះស្ម័គ្ររបស់បងណាបាទជាចុងសាច់ក្តីនៃសម្បត្តិហ្នឹងគឺសេចឹងណាបាទបងប្អូនតាមទាន់នេះបាទការប្រែហ្នឹងបាទយ៉ាងម៉េចដែរបាទអញ្ចឹងដូចខ្ញុំបានជម្រាបប្រាប់បងប្អូនជាច្រើនសារមកហើយណាបងប្អូនបើសិនតែមានចម្ងល់ទាំងការប្រែទាំងយ៉ាងម៉េចក៏ដោយនឹងតាកតងនឹងមេរៀនឬក៏តាកតងនឹងសៀវភៅនឹងយ៉ាងម៉េចអីបងប្អូនអាច comment នៅក្រោមវីដេអូនឹងមកណាបាទខ្ញុំនឹងឆ្លើយតបទៅតាមអ្វីដែលខ្ញុំអាចធ្វើទៅបានបាទអរគុណច្រើនបាទសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់បាទសម្រាប់ពេលនេះបាទខ្ញុំបាទ Sitha សូមអរគុណសូមជម្រាបលាបាទ